សួស្តីបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះខ្ញុំមានមុខម្ហូបខ្មែរមួយដែលគេហៅថាកប់ផ្សិតកូនត្រីឬក៏អ្នកបាត់ដំបងគេហៅថាខ្នប់ផ្សិតខ្នប់កូនត្រីមុខម្ហូបនេះគឺជាមុខម្ហូបបុរាណខ្មែរយើងរបស់ខ្មែរយើងសុទ្ធសាធគ្រឿងផ្សំគឺមានកូនត្រីគ្រឿងផ្សំកូនត្រីផ្សិតនេះយើងអាចដាក់ផ្សិតចំបើងផ្សិតនេះក៏បានបើសិនជានៅបរទេសអត់មានផ្សិតចំបើងយើងអាចប្រើផ្សិតឲ្យតែផ្សិតយើងអាចប្រើបើផ្សិតធំយើងអាចកាត់វានេះជាពីរទៅមកមានផ្សិតមានកូនត្រីហើយយើងត្រូវអាចលាយសាច់ជ្រូកឬក៏បើគ្មានកូនត្រីយើងអាចធ្វើខ្នប់ផ្សិតហ្នឹងគឺយើងអាចធ្វើជាមួយសាច់ជ្រូកសុទ្ធក៏បានដែរបើអត់មានកូនត្រីឬក៏យើងអាចទិញត្រីធំមកយើងហាន់វាជាបន្ទះធ្វើបានបើសិនជានៅបរទេសអត់មានកូនត្រីយើងអាចធ្វើជាមួយសាច់ជ្រូកធ្វើជាមួយនឹងត្រីសាច់ដែលយើងហាន់ជាបន្ទះយកមកលាយហើយមានគល់ក្រៃមានស្លឹកក្រូចសើចរំដេងរមៀតខ្ទឹមសខ្ទឹមក្រហមមានក្រសាំងបើយើងទិញក្រសាំងអត់បានយើងអាចដាក់អំពិលទុំឬក៏ស្លឹកអំពិលឬក៏បុកអំពិលខ្ចីក៏បានដែរម្ទេសអាចដាក់តាមចំណង់ចំណូលចិត្តស្លឹកម្រះព្រៅប្រហុកបន្តិចអំបិលបន្តិចស្ករហើយនឹងនេះគឺជាគ្រឿងអន្លក់ដែលអាចញ៉ាំផ្ទាប់ជាមួយស្ពៃក្តោបត្រប់ស្រួយតសក់ឬក៏សណ្តែកគួរឬក៏អ្វីដែលបងប្អូនកូនក្មួយទាំងអស់គ្នាចូលចិត្តមានចំណង់ចំណូលចិត្តស្លឹកចេកសម្រាប់ខ្ចប់វិចបើយើងអត់មានស្លឹកចេកយើងអាចវិចនឹងកដាលលីមញោមបានប៉ុន្តែយើងអាចដាក់ស្លឹកចេកត្រប់ទៅបើស្លឹកចេកតិចហើយយើងដាក់កដាលលីមញោមពីក្រៅទៀតណាវិធីធ្វើហាន់គល់ក្រៃបុកឲ្យម៉ត់ឬក៏កិនគល់ក្រៃរំដេងរមៀតស្លឹកក្រូចសើចដាក់លាយគ្នាស្លឹកក្រូចសើចច្រើនបន្តិចមកខ្ទឹមសខ្ញុំប្រើច្រើនប្រហែលប៉ុណ្ណឹងខ្ទឹមក្រហមប្រហែលប៉ុណ្ណឹងដែរដូច្នេះយើងបុកគ្រឿងទាំងអស់ហ្នឹងឬក៏កិនចូលគ្នាឲ្យម៉ត់ផ្សិតលាងសម្អាតផ្សិតណាវែងយើងកាត់វាខ្លីៗទៅកូនត្រីលាងវាឲ្យស្អាតដាក់ឲ្យស្រស់ទឹកសាច់ជ្រូកចិញ្ច្រាំវាឲ្យម៉ត់ដាក់ម្ដុំមកហើយនឹងប្រហុកចិញ្ច្រាំឲ្យម៉ត់រួចហើយយកមកលាយជាមួយគល់ក្រៃហើយក្រសាំងនេះពុះវាជាពីរឆ្វៀលយកក្របមកយើងទុកលាយជាមួយនឹងខ្នប់ម្រះព្រៅស្លឹកម្រះព្រៅយើងបេះវាឲ្យស្អាតលាងទុកម្ដុំទៅពេលដែលយើងកាន់គល់ក្រៃម៉ត់រួចអស់ហើយយើងលាយជាមួយប្រហុកដែលចិញ្ច្រាំរួចហើយយើងយកមកលាយជាមួយត្រីហើយនឹងផ្សិតដែលយើងលាងសម្អាតហើយយើងកាត់វាទៅលាយគ្នាច្បល់ឲ្យម៉ត់សាច់ជ្រូកក៏យកមកលាយគ្នាដែរលាយគ្នាហើយក្រសាំងដែលយើងបានឆ្កៀលហ្នឹងយើងបុកបន្តិចមកយកមកលាយឡំគ្នាដាក់ម្ទេសបន្តិចទៅហើយរួចហើយយើងដាក់ស្ករដាក់អំបិលដាក់បន្តិចបានហើយពីព្រោះប្រហុកវាមានជាតិប្រៃស្ករបន្តិចទៅតាមចូលចិត្តផ្អែមឬមិនផ្អែមមកជូរនេះឧទាហរណ៍ត្រីប៉ុណ្ណេះខ្ញុំអាចដាក់ក្រសាំងហ្នឹងប្រហែលជា6ផ្លែអីប្រហែលជូរហើយនឹងលាយត្រួយស្លឹកម្រះព្រៅនឹងហើយយើងរៀបចំខ្ចប់រួចហើយយកទៅអាំងលើចង្ក្រានខ្ជូងឬក៏ដាក់ក្នុងពួរទៅដូច្នេះឥឡូវនេះខ្ញុំប្រាប់ពីគ្រឿងផ្សំនិងវិធីធ្វើអញ្ចឹងបងប្អូនកូនក្មួយទាំងអស់គ្នាយើងទៅធ្វើទាំងអស់គ្នាទើបអនុវត្តទាំងអស់គ្នាទើបយើងដឹងថាកាន់តែច្បាស់ថាទៅធ្វើរបៀបម៉េចឲ្យវាបានឆ្ងាញ់នៅម្ហូបខ្មែរយើងតោះយើងនាំគ្នាទៅធ្វើ